ជនីរស្មីចន្ទថាជាព្រះមេដារបស់ព្រះអង្គចលនីពេលនេះណានំថាចាំងកំពុងតែចលាចលសូមឲ្យពួកឯងកុំធ្វើខ្លួនឲ្យពិបាកដល់គេគ្មានដំណឹងរបស់សវណ្ណរាជទេបងស្រីតើខ្ញុំមិនមានអារម្មណ៍ស្រួលតិចនៅពេលដែលមនុស្សមកច្រើនបាត់រាជនោះបងស្រីខ្ញុំមិនចង់បែបនេះនោះទេណាខ្ញុំចង់ត្រឡប់ទៅដូចមុនវិញខ្ញុំម្ចាស់ដែរប្រមេតែខ្ញុំម្ចាស់យល់ថាផ្លែកផ្លែកល្អម្ចាស់ដែរជាក្មេងមិនងាយចាព្រះនាងព្រះនាងត្រង់ជ្រាបហើយនៅថាហេតុអីបានជាយើងខ្លាចជាបែបនេះហេតុអីបានជាយើងខ្លួនតូចប្រតរងក្នុងទឹកនោះហាប្រតរងក្នុងទឹកហើយធ្វើឲ្យខ្លួនយើងតូចអើអើយខ្ញុំមិនមកដល់ភេទចរិតណាខ្ញុំម្ចាស់ដែរអូយអត់មិនមែនទេក្មេងៗមកធ្វើអីនៅទីនេះលោកមើលរកចំណីមកឲ្យពួកឯងមកយកទៅចែកគ្នាទៅណាអត់ទេប្រមេខ្ញុំម្ចាស់នាំបងប្អូនទៅរកផ្លែឈើទៅនេះបានហូបទេបានបានបានចាំសិនចាំសិនយាយវាអិនហើយនៅមើលហើយហើយអិនហើយនៅមើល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 សិនមើលសិនមើលសិនអិនហើយនៅអូចាំហើយចាំហើយចាំហើយលើកមកលើកមកអេបាច់អិនហើយយកមកតាអីលឿនឡើងណាឃ្លានហើយអើយព្រះអាទិត្យណាចិត្តលិចហើយមានអ្នកណាឃ្លានខ្លះទេអូយខ្ញុំឃ្លានឡើងមកភ្លាមនេះហើយយើងក៏ថាថាឯងប្រកាសជាឃ្លានប្រកឯងស៊ីច្រើនយើងទៅសុំបាយតាយាយទៅល្អទេហេខ្ញុំសិនមកខ្មោចនោះណែណាកុំទៅអីប្រយ័ត្នយាយតាខ្លាចពួកខ្មោចនៅទីនេះហើយពួកយើងទៅឆាប់ទៅអីណែណែណែអូយអូយទៅអស់ហើយនេះអូយហេតុអីក៏អញ្ចឹងណាអូយម៉ែអើយតាមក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 តានេះនេះនេះយាយវិញនេះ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 អើយតាយ៉ាមកយ៉ាមកយ៉ាអីយាយហើយក្មេងក្មេងមកពីណាហ្នឹងយាយក្មេងក្មេងក្មេង4នាក់អឺមិនមែនតាអូអើយអ្នកកុំជុំកុំជុំកុំជុំណាកុំជុំណាកុំជុំហើយអើយចៅយើងដែលកើតជាដើមចម្ប៉ាមកហើយនោះអើយយយយយយនេះនេះអីឈួតទេចៅជើងស្លាប់ហើយមកបានយ៉ាងម៉េចទៅហ៎ហ៎ព្រមទទួលការពិតទៅថាចៅយើងស្លាប់អស់ហើយអត់ទេខ្ញុំមិនជឿទេចៅយើងដើមចម្ប៉ា4ដើមអ្នកយាយយាយយាយកាត់ចិត្តខ្លាទៅណាក្មេងតិចឯកាស្លាប់មកនុនតាចាក់ពេលនេះមានតែមនុស្សអាក្រក់កូនបែកបាក់ប្រត់ប្រាស់ពីគ្រួសារក្មេងពួកនេះណាពុកម៉ែអាចត្រូវគេសម្លាប់មែនទេចៅបាទសេចក្ដីយើងតបតែរត់មកក្លៀនបាយណាខ្ញុំដែរក្លៀនឡើងស្រក់ទឹកមុតហើយមិនបានហូបបាយមកយូរហើយពួកអញតាំងពីពុកម៉ែស្លាប់អាចតែហ៊ានកំណាច់ទាំង3ដេញតាមសម្លាប់ពួកយើងនោះអីអូយម៉ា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 មកហូបបាយជាមួយយាយណាយាយណាមានច្អើណាស់ណាមកហូបបាយឲ្យឆ្អែតទៅណាចៅម៉ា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 ចៅមកហូបបាយជាមួយយាយណាគួរឲ្យអាណិតមែនម៉ាម៉ាម៉ាចៅទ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 ៅហូបបាយជាមួយយាយណាណែយាយមានច្អើណាស់ណាណែណែណែយកចានមកអឺអឺយកមកយកមកណែណែចៅពិតជាដូចចៅយើងខ្លាំងមែនទេអើយណែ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 ហូបអាចារ្យចានទៅចៅណាហូបទៅហូបទៅមានចែកប្រៃដែរបងស្រីកំពុងតែទុំជួយគ្នាបេះទៅ
េះហើយពួកយើងណាជួយគ្នាឯងទៅយកមកពីណាយកមកពីព្រៃនោះអីប្រមែចេកបែបនេះពួកឯងយកចុះមកបានយ៉ាងបិចក៏ពួកយើងជួយគ្នារញហើយក៏កាត់មកឯងពិតជាឆ្លាតមែនប្រហែលមិនមែនជាកូនអ្នកស្រុកធំម្ដានោះទេណាហើយពួកឯងជាអ្នកណាជានៅឋានសួគ៌តែបើគ្មានម្ចាស់បងចលនីទៅមានន័យស្អីទេជាដែរអុយអាអេអូកាយ៉ាវាបាត់ទៅណាវើយឬក៏វាត្រូវអាមនុស្សទាំង4នោះសម្លាប់ចោលបាត់ទៅហើយអើយអើយអយយអាយ៉ាណាណែអាយ៉ាអយអយយណែគឺយ៉ាយ៉ាណាក្រាបទូលយ៉ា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 មិនក្រាបទូលមែនហើយគឺជាយ៉ាណាអើយទៅណាអស់ហើយនេះអូអូហូបបាយហើយណាក្ដិចលក់អស់លីងប្រហែលជាឃ្លានណាស់ហើយមិនដឹងថាពួកគេណាអត់បាយមកប្រមាណថ្ងៃហើយទីតាពិតមែនហើយនុនតាចាក់ពេលនេះមានរឿងមិនឈប់ក្មេងគ្មានទីពឹងទេតាយើងចិញ្ចឹមពួកគេទៅណែយាយពួកយើងមិនដឹងថាស្លាប់ពេលណាទេនេះកុំទៅខ្វល់អីខ្ញុំណាអាណិតពួកក្មេងនេះពួកគេណាដូចជាចៅរបស់យើងដែលត្រូវព្រះហែស័យអគ្នីដាក់ឆ្នាំអុលខោត្រង់ថាចៅរបស់យើងគឺជាស្រីម្នាក់តែនេះជាក្មេងប្រុសទាំង4ណាតាណាចិញ្ចឹមទុកទៅខ្ញុំអាណិតណាហើយចិញ្ចឹមក៏ចិញ្ចឹមណាទៅទៅត្រកភួយមកប្រដាប់ឲ្យចៅទៅអូយក្រ
ោកទៅណាក្រោកទៅថ្ងៃខ្ពស់ហើយណាធ្វើព្រះកញ្ញាតតែទីនេះធ្វើតតែទេអូយហាមបាត់មែនហើយពួកនេះអូយវាខ្ជិលមែនមិនក៏មិនដាស់ជើងណានេះបើធ្វើព្រះកញ្ញាមិនតន់ទេនោះក៏អូយមានតអាយ៉ូអូយសោយហើយណាព្រោះនាងម៉ែដោះសំលីមណោះចង់តែរករឿងយើងផងណាព្រោះហេតុនេះហើយព្រោះហេតុនេះយើងធ្វើបាបនាងបតុមម៉ាខ្លាំងតាមបៃការរស់នៅរបស់ពួកយើងទៅអាឮឡើងអើយនាងបតុមម៉ាចាប់ជើងហើយរៀបរយអស់ហើយនៅសល់តែគេមកយកព្រះកញ្ញាទៅថ្វាយព្រះមហេសីអកានីនៅលើប្រាសាទកែវមែនហើយអ្នកនាងទាំង4អញ្ជើញអ្នកនាងសម្រាប់តាមស្រួលចោះណាចំណែករឿងព្រះក្រយាខ្ញុំនឹងទាសកបតុមាធ្វើឲ្យអស់ហើយចាំពួកយើងទៅដងទឹកអពុះអស់ទុកហើយដាំទឹកឲ្យព្រះមហេសីអខនីយកបែបມັນក្តៅពេកມັນត្រជាក់ពេកមែនទេម៉ែបងល្អព្រះម៉ែអើយម៉ែយើងធ្វើបាត់នេះយ៉ាងម៉េចទៅហើយអូយស្លាប់ហើយស្លាប់ហើយខ្ញុំម្ចាស់មិនចង់ជឿទេព្រះមហេសីថាពួកនាងនោះណានិយាយអ្វីមិនចេញសោះពេលនេះម៉ែដោះជឿហើយណែថាសក្តិទុកណាបើយើងគិតមិនឆប់ក៏ទុកមិនឆប់ដែរតែបើយើងកាត់ចិត្តប្រំទទួលការពិតពេលដែលយើងកាត់ទុកក៏គ្មានទុកទៀតទេណាព្រះមហេសីត្រង់កាត់ព្រះតីយ៉ាងម៉េចព្រះម៉ែខ្ញុំម្ចាស់នាងគឺការរស់នៅយើងត្រូវនៅឲ្យបានដើម្បីព្រះអង្គចលនីត្រង់ជាងមកពីព្រៃមុនអាគមយើងជឿថាព្រះអង្គចលនីប្រកបជាជាងមកដើម្បីដណ្ដើមនំថាត់ចាក់មកវិញយាយបាយឆ្អិនហើយណាមកហូបបាយហើយក៏សម្រាកទៅណាក្មេងៗណាមិនបាច់ធ្វើអ្វីទេហូបហើយណាក៏ដេកទៅតែពីរយ៉ាងនេះគឺបានហើយមិនបានទេយាយបើដើរក្មេងបែបនេះមិនបានទេក្មេងក៏មានទួលទីរបស់ក្មេងណាមកចៅចៅយាយហូបទៅណាមកបាយច្រើនណាស់ណាមកហូបទៅចៅហូបទៅហូបទៅណាច្រើនណាស់ណែហូបឲ្យឆ្អែតទៅណែណែណែ
ធំក្លឹងនឹងរូសាវិញយកធំក្លឹងពួកយើងឲ្យក្រាបទូលប្រងនៅស្ងៀមទៅកុំកម្រាស់ណាក្រាបទូលណាទូលឬក៏អាមនុស្សទាំង4នោះអេដេដេដេមានមនុស្សទាំង4នោះជាតនាទៅក្រាបទូលហេតុអីក៏យកខឹងមនុស្សទាំង4នោះចឹកក្រាបទូលមនុស្សទាំង4នេះមានមនុស្ស4នាក់ចូលមកទីនេះដែរឬក៏ជាកូនរបស់យើងទៅដែរព្រះរាជបុត្ររបស់ព្រះនាងរបស់ព្រះអង្គនៅក្បីដែរជាកូនក្បីទីក្រាបទូលមែនហើយមានមនុស្សទាំង4គួរមិនមែនជាកូនយើងទេអើយអើយអើឯងជាណាឯងមិនមែនជាមនុស្សទាំង4ទេហើយចូលមកទីនេះបានយ៉ាងម៉េចអើព្រោះយើងនេះបានបិទច្រកចេញចូលអស់ហើយនេះតើធ្វើយ៉ាងម៉េចទៅក្រាបទូលប្រងយើងសួរគេថាឃើញកូនយើងទេមិនបាច់សួរទេដឹងក៏តែប៉ុណ្្នឹងដែរព្រោះពួកឯងនេះត្រូវតែស្លាប់មានអ្វីចង់ផ្ដែផ្ដាំទេហ៎